ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកថតដងបងប្អូនអើយនេះកាប់ទឹកមិញគេកាប់មកទីហើយប្រហែលជាខ្ទង់20-30 ឡូឥឡូវទឹកមិញគេកាប់ដងខ្មែរហើយនេះមានប្រភេទដងអូបចោលចាគ្នាត្រូវនេះដងអូបចិត្តរងនេះកស្ថានភ្លុះនេះមកនៅនេះต้องបាក់ធ្លាយបាក់អស់ប្រហែលធ្លាយបាក់ហ្មងវាផ្លែវាច្រើនពេកបាក់ខ្ញុំអត់សូវបានមើលថែហ្នឹងបងប្អូនខ្ញុំហើយមុនជិះកាត់ដងគេនៅចកានៅណានេះនៅភ័យប្រមាក់អីមិនដឹងដងគេផ្លែល្អបងប្អូនគេនៅមួយគេផ្ដោតលើនឹងខ្លាំងគេចៃទីគេដាំវាផ្ដោតខ្លាំងហើយខ្ញុំអត់ផ្ដោតទេខ្ញុំដាំតាមយថាកម្មតែមើលដល់ស្មៅដឹងស្មៅឡើងអស់ទាស់ហើយយើងចំគោចំអីផងវាអត់សូវមានពេលថែទេអត់ទាស់បងប្អូនហើយថ្ងៃហ្នឹងនេះដាក់ទឹកដើម្បីដាក់ជីបងប្អូនជីបាញ់ខ្ញុំអត់ប្រើជីគ្រាប់ទេបាញ់ជីទឹកបាញ់អរម៉ូនសារជាតិសង្កសីអីការពារភ្លៀងអាស៊ីតជាងអីចឹងទៅនេះចង់យើងមកវាធ្លាក់អស់ហើយជី5ធ្លាយធ្លាក់បានមកមើលទៅព្រឹកឡើងមកគឺធ្លាក់ខ្ទេចចងវាដល់ពេលយើងខានដាក់ជីអញ្ចឹងបងនេះវាចាប់ផ្ដើមវាអត់ទៅកាន់នេះវាធ្លាក់នេះវាដប់មកគឺវារួញយកហ្មងដងខ្មែរកាប់បោះច្រើនណាស់ដងខ្មែរហើយឥឡូវអ្នកលក់ដងអូបដូចជាអត់សូវទិញវិញឥឡូវតែវាដឹងតាមមួយគេកំងឬក៏យ៉ាងម៉េចប៉ុន្តែគេមកទិញពឹងមិញហ្នឹងកាប់ឲ្យខ្ទង់20-30 ឡូហ្នឹងគេយកដងខ្មែរតែដងអូបចាំក្រោយដងបោកមួយគេអត់សូវកំងអីណាអីគេតែខ្ញុំសង្កេតឃើញអ្នកដែលធ្លាប់ហូបដងអូបពីច្រើនគឺអត់ចង់ហូបដងខ្មែរវិញទេអាហ្នឹងខ្ញុំឃើញអ្នកដែលគេហូបតែផ្សេងទៀតខ្ញុំអត់ដឹងព្រោះខ្ញុំអត់បានជួបផ្ទាល់អ្នកដែលគេ fan ដងខ្មែរអញ្ចឹងអូនេះខាងផ្នែកខាងបងងាប់អស់ហើយតន់មើលថែមើលតមអីវាទេនេះចាដងបើយើងដាំថែតមវាផ្លែដល់អត់ថែតមលទ្ធផលគឺអញ្ចឹងបងនេះវាមានផ្លែមិនអីដែរដែលខ្ញុំអត់បានថែតមហ្មងនេះអត់ដាក់បានដាក់ជីដាក់អីចឹងណានេះដងផ្នែកខាងបងនេះតែផ្លែមានផ្លែមានខនដែរតែយើងអត់បានថែតមវាដងភេទដងខ្មែរដែរព្រឹកមិញគេកាប់ប្រហែលធ្លីដែរនេះដងកអូបតែខាងបងដងនេះខ្ញុំកាប់ចោលហ្មងកាប់មែកធៀងវាចោលហ្មងស្អប់ឲ្យវាក្រាស៊ីពេកបងនេះកាប់តងល់អស់តែឥឡូវដោះមកវិញចាប់ដើមមានជួយឡើងវិញហើយនេះពីមុនមកឡើងយល់ឡើងរិចសន្លឹកហ្មងដងវាយ៉ាងបាញ់ឆ្នាំការពីហើយគឺកាត់ធៀងវាលេងចោលហ្មងឥឡូវចាប់ដើមមកវិញហើយយើងបបសោតតខ្លួនបងប្អូនវាខ្លះយើងចាំតែសួរគេពេកក៏មិនកែតវាខ្លះសួរគេហើយគេអត់ប្រាប់ទៀតអញ្ចឹងបបសោតតខ្លួនកាប់សក្តិរិចនឹងចោលហើយបាញ់ឆ្នាំការពារហើយនៅដាក់ជីបំពន់នេះខ្លះទៅវាអាចមកវិញហើយនឹងបោសតរបស់ខ្ញុំនេះដូងនេះចាប់ដើមមកវិញខ្លះនេះក៏ពីឆ្នាំទៅដូងខ្ញុំប្រហែលដើមដែរអញ្ចឹងដល់ពេលខ្ញុំកាត់ស្លឹករិចដូចក្រាស៊ីនឹងចោលតោះមកខ្ញុំបាញ់ឆ្នាំការពារតោះមកបាញ់ដាក់ជីដាក់អីហ្នឹងទៅតាមជីអាចមន់ខ្លះជីដាក់អរម៉ូនសង្កសីខ្លះហ្នឹងទៅវាចាប់ដើមមកវិញហើយវាផ្លែធម្មតានេះបបិសោតតខ្លួនរបស់ខ្ញុំឯណាតែបងប្អូនមានបបិសោតអីថ្មីអានឹងជារបស់បងប្អូននេះបងប្អូននេះមើលនេះដើមនេះវាក៏មុនរិចស្លឹកអស់ហើយកាប់ឃើញស្នាមខ្ញុំកាប់ចោលហ្មងហើយខ្ញុំបាញ់ថ្នាំការពារហើយនឹងបាញ់អរម៉ូនបាញ់សារជាតិសង្កសីដើម្បីជំនួយវាដើមនេះគឺដើមនេះ
chọn ó tại nhập mạnh năm cà phê tới chậm bị chậm ăn đi lại một mình đi này hàng bông rồi đã chuột việc làm quá đấy và chuột việc chăm đã chi hơi xong đã xua kia đông những chuyện ngọt quá còn cả này việc đập đá một tiết đấy đúng đi bà sân dương đang mà ta một chơi cái tiêu kia để dương bắt đầu mó dương càng ngày dương bắt đầu từ lượt đồn nâng mỏ cái hai bị ảnh bán phò cho ra thì là mua nhóm ở sơ bắt đầu đứng gì đạo nhiệt độ chứ sơ bắt đầu dương càng ngày dương ra lắm thì đám đồn phơi ní dùng thực mấy cặp hay gì làm thứ gì song khang mó rồi đây này bộ trên cái đập đá vào đâu đó này chương fly chra bằng phò là hàng bốn hàng chương này bây miềnទឹកchra lắm này bây liền nóទឹកbây đọc chra mà đồ fly chra làm là nè nào đấy bây giờ snap cặp được mấy nhau đây là sải sao bán mưa thái đi bác vô về lại chứ lúc mà dương ai được tôi được ăn fly hoàn dương mà ăn lụa mà lụa fly một hôm phải chợ xăng tô xăng lan này vẫn nam kia một cặp đây cặp thật thiên cho này cặp ba một man thli đây bị thli đây này đồn phải đồn không ai ok bye bye bà bộ đó nè chụp như video cao thì có mình bật để sao mấy chui chơi mình lấy không đường classy đường ấy đứng classy đường nhom đẹp đam video nhé tụi nhom cắt chào thiên chào mất ban tam cà pía có máu dừng bánh sao thiệt sang là xây rồi có một chừng nuôi bia tới bị ai nuôi nhỉ ok bye bye